បាទសូមអរគុណណាចំពោះសម្ដួលទាំងអស់នេះពីព្រោះសម្ដួលទាំងអស់នេះយើងបើយើងនិយាយទៅវាតកតងនៅបញ្ហាទំនាក់ទំនងអន្តរជាតិផងតកតងនឹងប្រវត្តិសាស្ត្រផងតកតងនឹងប្រពៃណីវប្បធម៌របស់យើងផងនៅក្នុងបញ្ហាទាំងអស់នេះយើងឃើញថាអ្វីដែលជាហើយតំណការមួយដែលខ្ញុំក៏បានចាប់អារម្មណ៍បងប្អូនខ្មែរទាំងអស់ក៏ចាប់អារម្មណ៍គឺនៅក្នុងសម័យកាលរបស់ខ្មែរក្រហមនៅក្នុងសម័យខ្មែរក្រហមនេះគឺឃើញថាអ្វីដែលជាការតតាំងតស៊ូតាំងតពីដើមរបស់ខ្មែរក្រហមហ្នឹងវាមានការជួយគ្រប់គ្រងដំងឡើយអំពីហើយថាប្រទេសចិនហើយមួយចំណែកទៀតក៏មកដោយថាចិនចិនកុម្មុយនីសហើយមួយចំណែកទៀតដោយពួកវៀតណាមកុម្មុយនីសដែរអញ្ចឹងវាមានពីរមេធាវីសាខាដូច្នេះហើយបានជានៅក្នុងចលនាខ្មែរកុម្មុយនីសហ្នឹងវាមានចលនាហៅថាខ្មែរវៀតមិញវាមានចលនាខ្មែរដែលទទួលនៅអ្វីដែលជាវប្បធម៌អ្វីដែលជាការគ្រប់គ្រងអំពីចិនប្រទេសមួយចំនួននៃការថាក៏បានទទួលស្គាល់រឿងហ្នឹងអ្នកស្រាវជ្រាវក៏បានយល់អំពីរឿងហ្នឹងហើយអ្នកដែលច្រើនតែមានការទទួលនៅឥទ្ធិពលរបស់កុម្មុយនីសខាងវៀតណាមច្រើនតែអ្នកនៅក្នុងស្រុកនៅក្នុងប្រទេសអ្នកដែលនៅក្នុងទឹកដីកម្ពុជាក្រោមចំណែកដែលហៅថាអ្នកដែលទទួលនៅអ្វីដែលជាឥទ្ធិពលកុម្មុយនីសចិនច្រើនតែមកពីខាងប្រទេសបារាំងនេះគឺជាអ្វីដែលជាយើងអាចមើលកន្លែងនេះហើយទី2អ្វីដែលខ្ញុំចង់បានចង់ជម្រាបកំណត់អ្វីទៅដែលជានយោបាយរបស់ចិនគឺនយោបាយរបស់ចិនគឺគេឈរនៅលើគោលជំហរមួយគេអត់លូកដៃចូលនៅក្នុងបញ្ហាប្រទេសជាតិនីមួយនីមួយទេដូច្នេះរឿងបញ្ហាប្រទេសនីមួយនីមួយជាបញ្ហាផ្ទៃក្នុងរបស់ប្រទេសជាតិនីមួយនីមួយដល់តែទី2ដូច្នេះគេតកតងតែនៅក្នុងអ្វីដែលជាស្ថាប័នរដ្ឋដោយរហូតមកដល់សប្តាហ៍នេះនៅកម្ពុជាក្តីនៅអាហ្វ្រិកក្តីនៅជាមួយនឹងដូចជាអេស្ប៉ាញអង់គ្លេសហើយក៏អ៊ីតាលីក្តីគេតកតងតែជាមួយនឹងអ្វីដែលជាស្ថាប័នរដ្ឋដែរដូច្នេះយើងឃើញថានេះដែលជាអ្វីដែលជាទំនាក់ទំនងតែជាលក្ខណៈមួយដែលចិនគេតែងតែប្រកាសហើយនឹងតែងតែប្រកាន់ខ្ជាប់ចំណុចទី3ដែលតកតងនៅក្នុងរឿងនៃខ្មែរក្រហមហើយដែលមានចិនគ្រប់គ្រងចំណុចនេះគឺតកតងនៅក្នុងពេលហ្នឹងយើងឃើញថានៅក្នុងសម័យមួយជាសម័យសង្គ្រាមត្រជាក់អញ្ចឹងនៅពេលហ្នឹងចិនមិនទាន់ផ្លាស់ប្ដូរនយោបាយរបស់ខ្លួនទេនយោបាយមួយសង្គ្រាមត្រជាក់ត្រូវតែធ្វើម៉េចទប់ទល់ជាមួយនឹងចក្រពត្តិអាមេរិកកាំងសំទុះនៅក្នុងមូសកេតនហ្នឹងនៅក្នុងដីហៅថ្មីកណ្ដាលនេះនេះមិនមែនភាសាខ្ញុំគឺភាសាទូទៅអញ្ចឹងនៅក្នុងនេះគឺថាអ្វីដែលជាគេត្រូវទប់ទល់គឺសហរដ្ឋអាមេរិកដូច្នេះគេអត់បានគិតអំពីអ្វីទៅដែលជាហៅថាបញ្ហារឹបអំរះបញ្ហាពង្រីកនិងពង្រឹងនៅអ្វីដែលជាឥទ្ធិពលរបស់ចិនទេអញ្ចឹងចិនត្រូវការប្រើនៅអ្វីដែលជាឥទ្ធិពលនឹងឥទ្ធិពលពង្រីកដើម្បីនឹងពង្រឹងនៅអ្វីដែលជានយោបាយរបស់ខ្លួនអញ្ចឹងនៅក្នុងនោះយើងឃើញថាពង្រឹងនឹងការពង្រឹងនេះឃើញថានយោបាយរបស់ចិនគឺបានចាប់ដំបូងនេះគឺយកខ្មែរក្រហមនឹងទឹកដីនឹងដែលខ្មែរក្រហមជាអ្នកតំណាងរបស់ហៅថាកម្ពុជាកម្ពុជាប្រជាធិបតេយ្យអញ្ចឹងកម្ពុជាប្រជាធិបតេយ្យនេះមានលក្ខណៈមួយជាផ្លូវការអង្គការសហជីវជាតិទទួលស្គាល់ហើយមិនត្រឹមតែទទួលស្គាល់ទេសហរដ្ឋអាមេរិកនេះក៏គ្រប់គ្រងឲ្យអាសនៈនៅអង្គការសហជីវជាតិនឹងជាអាសនៈរបស់កម្ពុជាប្រជាធិបតេយ្យរបស់ហៅថាខ្មែរក្រហមកុំនេះដែរនៅពេលនោះយើងត្រូវចាំទៅទៀតឬដែលហៅថាយើងពិបាកនឹងពិចារណាទាំងអស់គ្នាហើយជារឿងមួយក្នុងរឿងនយោបាយអាមេរិកក៏គ្រប់គ្រងខ្មែរក្រហមចិនក៏គ្រប់គ្រងខ្មែរក្រហមអាស៊ានដែលពេលនោះមាន6 7ប្រទេសក៏គ្រប់គ្រងខ្មែរក្រហមទៀតនេះជារឿងមួយដែលយើងអាចដកស្រង់មកជាមេរៀនថាមហាអំណាចទាំងអស់ប្រទេសទាំងអស់នៅជិតជុំវិញយើងនេះគឺគេគិតផលប្រយោជន៍ប្រទេសជាតិគេជាមុន
តម្រាំដែលជាគិតអំពីបញ្ហាអ្វីទៅដែលតាក់ទងជាមួយនឹងមនុស្សធម៌អ្វីទៅដែលជាមនុស្សជាតិអ្វីទៅដែលជាផលប្រយោជន៍របស់កម្ពុជារបស់ខ្មែរទាំងមូលយើងឃើញថានៅពេលដែលយើងនេះកំពុងតែស្លាប់រាប់លានអ្នកដោយសារតែអំពើរបស់ខ្មែរក្រហមហើយយើងចោទទៅថាខ្មែរក្រហមមានចិត្តនៅពីក្រោយខ្នងយើងសួរថាតើអង្គការសន្តិជាតិមានបានលើកកូនដៃមួយដើម្បីប្រាប់ថាណាគុំសម្លាប់ខ្មែរទេមានតែប្រាប់ចិននេះតែឡាយគុំធ្វើបាបខ្មែរចុះសួរថាសហរដ្ឋអាមេរិកនៅពេលហ្នឹងនៅណាខ្ញុំសូមជម្រាបនៅពេលហ្នឹងខ្ញុំនៅព្រំដែនកម្ពុជាថៃខ្ញុំបានសូមជួបពួកម៉ាក់ខ្ញុំម្នាក់ដែលជាអតីតលេខាទូតអាមេរិកកាំងឈ្មោះធីម៉ូធីខាននេះដែលមកធ្វើជាលេខានៅទីក្រុងបាងកកដើម្បីចង់និយាយអំពីរឿងទូដែនរឿងដែលតាក់ទងជាមួយនឹងហៅថាខ្មែរភៀសខ្លួននៅតំបន់ព្រំដែនហ្នឹងគេអត់ព្រមទទួលខ្ញុំទេគេអត់ព្រមជួបគ្នាទៀតជាពិសេសគេមិនមែនត្រឹមតែពួកម៉ាក់ជាមិត្តស្និទ្ធដែលយើងធ្វើការជាមួយគ្នាទេជាប់ខ្សែឈាមជាបងប្អូនទៅទៀតខាងប្រពន្ធគាត់មុនអានេះខ្ញុំចង់ជម្រាបថានេះហើយដែលថាគេយកបញ្ហាជាតិរបស់គេជាមុនហើយនៅក្នុងបញ្ហាទាំងអស់នេះរឿងចិនក៏ដូចគ្នាដែរនៅពេលហ្នឹងដែលវាមានអីហើយពាក់ព័ន្ធប៉ុន្តែនៅពេលមួយយើងឃើញថាចិនបានដូរនៅនយោបាយរបស់ខ្លួននៅពេលដែលលោកវាមែនទែនរ៉ូទេសិនពេញបានឡើងកាន់អំណាចក្រោយដែលលោកប្រធានម៉ៅនឹងលោកបានស្លាប់ទៅគឺមរណៈទៅទៅអញ្ចឹងនៅពេលនេះនយោបាយរបស់ចិនបានផ្លាស់ប្ដូរហើយផ្លាស់ប្ដូរគឺគេចាប់យកអ្វីដែលជាការរីកចម្រើនការដែលអភិវឌ្ឍនៅផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មនេះនៅដើម្បីពង្រឹងនៅអ្វីដែលជាហៅថាអាណាចក្រឬចក្រភពរបស់ចិនដូច្នេះហើយនៅពេលនេះយើងឃើញថាការដែលផ្លាស់ប្ដូរនយោបាយរបស់ចិនហ្នឹងហើយដែលធ្វើឲ្យអ្វីដែលជាវត្តមានរបស់ខ្មែរក្រហមនឹងត្រូវចិននឹងបដោយប្រឡែងបដាយបដារហូតដល់ទៅយើងឃើញថាក្រោយដែលយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសនៅក្នុងឆ្នាំ1991ហ្នឹងយើងឃើញថាចាប់ផ្ដើមពីពេលហ្នឹងមកហើយជាពិសេសចាប់ពី93មកចិនក៏ចាប់ផ្ដើមហៅថាពធូចាប់ផ្ដើមលែងឲ្យតម្លៃទៅលើអ្វីដែលជាវត្តមានរបស់ហៅថាខ្មែរក្រហមហើយយើងចាប់ផ្ដើមយើងឃើញថាបដូរនៅនយោបាយមួយនយោបាយមួយដើម្បីធ្វើដូចម្ដេចឈរនៅលើសន្តិភាពឈរនៅលើអ្វីដែលជាសហប្រតិបត្តិការអញ្ចឹងខ្ញុំឃើញថានៅកន្លែងហ្នឹងយើងឃើញថាជាការមួយដែលដូរនយោបាយមួយដែលចិនបើយើងនិយាយទៅអាចថាយល់ថាដែរខុសប៉ុន្តែចិនមិនដែលបានទទួលនៅអ្វីស្គាល់ថាខ្លួនបានដែរខុសនៅក្នុងរឿងហៅថាខ្មែរក្រហមដែលកំពុងតែស្លាប់កម្ពុជាទេដូច្នេះយើងឃើញថាឥឡូវនេះយើងឃើញថាអ្វីទាំងអស់ហ្នឹងបានដូរនៅអ្វីដែលជាការវិវត្តការទំនាក់ទំនងរបស់ហៅថាទំនាក់ទំនងកម្ពុជាជាមួយនឹងចិនអញ្ចឹងកន្លែងនេះដែលខ្ញុំចង់ជម្រាបកន្លែងនេះដែលយើងឃើញថាអ្វីដែលជាប្រវត្តិថ្មីប្រវត្តិថ្មីនេះគឺបន្តនៅអ្វីដែលប្រវត្តិចាស់របស់កម្ពុជាជាមួយនឹងចិនពីព្រោះទំនាក់ទំនងកម្ពុជាជាមួយនឹងចិនសូមអនុញ្ញាតជួងជាការយល់ដឹងការស្រាវជ្រាវរបស់ខ្ញុំផ្ទាល់មិនមែនទឹកតែមានសម័យខ្មែរក្រហមសម័យប្រណានរោដំស៊ីនោះទេវាមានតាំងតែប្រហែលជាជាង2000ឆ្នាំរួចមកហើយប្រហែលជា200ឬ300ឆ្នាំមុនគ្រិស្តសករាជនេះទៅទៀតប៉ុន្តែយើងអត់មានឯកសារនៅទំនាក់ទំនងដំបូងនេះគឺមានផ្លូវសូតហ្នឹងហើយដែលយើងហៅថាផ្លូវសូតសៀនរ៉ូតហ្នឹងគឺសៀនរ៉ូតដែលចេញមកពីចិនចេញមកពីចិនហើយទៅខាងមជ្ឈមបូព៌ា Middle East ទៅដល់ India រហូតទៅដល់អឺរ៉ុបទៅដល់អ៊ីតាលីប៉ុន្តែមួយទៀតផ្លូវសូតហ្នឹងក៏មានចុះពីស្រុកចិនហ្នឹងដើម្បីចូលមកយើងខាងទឹកដីហ្វូណនយកមកម្ដុំយើងហៅថាជ្រួយសវណ្ណភូមិដើម្បីទៅឥណ្ឌាដែរយើងបានមានតកតោទំនាក់ទំនងដែលជាឯកសារដំបូងហ្នឹងគឺនៅក្នុងសតវត្សទី1អញ្ចឹងយើងមានឯកសារសរសេរ
ឯកសារសរសេរនេះគឺចិនជាអ្នកកត់ត្រានៅពេលដែលខ្លួនបានធ្វើដំណើរចូលមកទឹកដីកម្ពុជានេះអញ្ចឹងបើសិនជាអត់មានឯកសារនេះទេប្រហែលជាយើងអត់ស្គាល់ប្រវត្តិសាស្ត្រខ្មែរយើងពីសតវត្សទី1រហូតដល់សតវត្សទី6ទេឯកសារចិនហ្នឹងគេហៅថាឯកសារស៊ូអឺឯកសារចិនហ្នឹងគឺថាអ្នកដែលរកឃើញគឺអ្នកប្រាជ្ញបារាំងអ្នកស្រាវជ្រាវបារាំងលោកពូពេលយូរកឃើញបានយើងស្គាល់អ្វីទៅដែលជាប្រវត្តិទឹកដីខ្មែរដែលយើងបានហៅថាហ្វូណុនហើយចេញឡាហ្នឹងបើយើងអត់មានឯកសារចិនហ្នឹងទេយើងអត់ស្គាល់ហ្វូណុនហើយចេញឡាហ្នឹងយ៉ាងម៉េចទៅហើយចេញឡាហើយហ្វូណុននេះក៏មិនមែនជាភាសាចិនដែរគ្រាន់តែជាភាសាកត្រាមិនមែនជាភាសាខ្មែរទៀតអ្នកប្រាជ្ញកំពុងតែឆ្លោះគ្នាទៅចេះគ្នាថាអាពាក្យហ្នឹងមកពីណាអត់តន់ច្បាស់ទេហើយបើសិនជាអត់មានឯកសារស៊ូអឺនេះទេយើងក៏អត់ស្គាល់ស្អាតខ្មែរឈ្មោះហ៊ុនទៀនលីវីហ្វាន់ម៉ាន់ហ្វាន់ស៊ីយ៉ាន់ហ្វាន់ស៊ីយុនអីទេបាទអញ្ចឹងឈ្មោះទាំងអស់នេះសុទ្ធតែអ្នកប្រាជ្ញចិនអ្នកសុំទោះមិនមែនអ្នកប្រាជ្ញតែអ្នកធ្វើដំណើរនៅប្រតិភូរបស់ចិនដែលបានចូលមកដល់ទឹកដីកម្ពុជាបានកត់ត្រាអញ្ចឹងអានេះយើងនិយាយតាមចិនទាំងអស់ឯកសារទាំងអស់ហ្នឹងចូលមកដល់ឆ្នាំហើយជា4411បានមានលោកសង់ចិនមកដល់មកដល់ទឹកដីកម្ពុជាយើងនេះខ្ញុំនិយាយពីប្រវត្តិបន្តិចទេណាដើម្បីជំរាបជូនហើយបន្ទាប់មកទៀតមានលោកសង្ឃ2អង្គខាងពុទ្ធសាសនារួចបន្ទាប់មកទៀតបើយើងនិយាយអំពីតកតងនឹងរឿងហើយថាអ្វីដែលជាឯកសារចិននិយាយអំពីខ្មែរមានតាំងពីហើយថាឯកសារពួកគ្រូសាលីមានហើយថាមានឯកសារផ្សេងទៅទៀតនេះយើងមិនទាន់និយាយអំពីរឿងជូតាខ្វាន់ផងមិនដូចជាងជូតាខ្វាន់ណាដែលឲ្យយើងស្គាល់អ្វីទៅដែលជាព្រឹត្តិការណ៍អ្វីទៅជាការរស់នៅរបស់សង្គមជាតិខ្មែរនៅចុងសតវត្សទី13និងទី14រហូតមកទៀតយើងមានចម្លាក់ដែលជាចិននៅឯប្រាសាទខ្មែរទៀតឥឡូវយើងនិយាយពីរឿងដែលតាក់ទងជាមួយនឹងសិលាចារឹកដែលហៅថាព្រះមហាក្សត្រខ្មែរយើងលោកបានទទួលស្គាល់នៅអ្វីទៅដែលជាគុណបំណាច់អ្វីដែលជាការចូលរួមក្នុងការកសាងទឹកដីកម្ពុជាទី1នៅប្រាសាទអង្គរវត្តកាលណាលោកស្រីអស់លោកអញ្ជើញទៅអង្គរវត្តអញ្ជើញទៅដល់ហៅថាចូលពីមុខទៅចូលដល់ថៃទី3ពីព្រោះនៅក្នុងនៃខ្មែរគេរាប់ទី1ទី2គេរាប់ពីកន្លែងកពូលកដាលគេកន្លែងនេះជាកន្លែងព្រះអាទិទេពរាប់ទី1ទី2ទី3ពពុះមាន5ជាន់អញ្ចឹងកាលណាជើងទៅដល់កន្លែងហៅថាថៃទី3ហ្នឹងជើងចូលទៅខាងផ្នែកខាងត្បូងដែលខាងត្បូងនេះណាខាងលិចហ្នឹងដែលនៅត្បូងហើយជ្រុងខាងត្បូងជាមួយនឹងហៅថាខាងលិចហ្នឹងកន្លែងហ្នឹងអញ្ចឹងមើលឃើញអ្នកចំនួនចិនម្នាក់អង្គុយលើទូកសំពៅកំពុងតែចរចាកំពុងតែកក់លេខចុះឡើងរឿងរ៉ូស៊ីចំនួននឹងវិញកន្លែងនេះកន្លែងជើងទៅមើលបើអត់ចាប់អារម្មណ៍អត់ឃើញទេពីពោះវាល្ងិតអញ្ចឹងជើងទៅមើលឃើញទេអញ្ចឹងមានបព្វធរចិននឹងហើយយើងទទួលស្គាល់ចិនជាអ្នកសេដ្ឋកិច្ចជាអ្នកពាណិជ្ជកម្មហើយកាលណាអញ្ចឹងមើលសុំទេកុំអោយច្រឡំទេណាកាលណាពួកចិនគឺថាគាត់មានអារ័យភ្នូសក់ខ្មែរយើងក៏មានភ្នូសក់ដែរពីពោះពួកយើងកាន់ព្រហ្មញ្ញសាសនាប៉ុន្តែសក់ចិនមានសៀតអារ័យហៅថាបាទសៀតសក់នឹងទៀតមានស្នៀតសក់ហើយកាលណាចង់មើលមួយទៀតត្រឹមតែរឿងតបនឹងនៃចម្លាក់របស់ហៅថាព្រះបាទជ័យវរ្ម័នទី7នៅឯប្រាសាទបាយ័នអញ្ជើញទៅដល់បាយ័នមើលទៅខាងអញ្ចឹងខាងកើតបែបពុទ្ធង្កើតឃើញកងតបចិនណាអញ្ចឹងកងតបចិនមានជីសេះមានកងតបចិនមានដាវអញ្ចឹងអ្នកហ្នឹងគេក៏ជួយការពារទឹកដីកម្ពុជានៅក្នុងសម័យដែលព្រះបាទជ័យវរ្ម័នទី7ហ្នឹងលោកធ្វើជាចលនាតស៊ូដើម្បីរំដោះមហានគរចេញពីការគ្រប់គ្រងរបស់ចាមនៅក្នុងឆ្នាំ1181ដែលបានជាជំនះអញ្ចឹងយើងឃើញមានតែតទៅទៀត
រហូតដល់យើងមានក្រោយមកទៀតខ្ញុំនិយាយជាសង្ខេបយើងមានឯកសារនិយាយពីចិនរហូតមកដល់សម័យក្រោយមកសតវត្សទី18មានកងទ័ពចិននៅឯខាងយើងម្ដងកពតនៅហាទៀងអីបណ្ដាហ្នឹងធ្លាប់លើកមកជួយកម្ពុជាដើម្បីច្បាំងជាមួយនឹងសៀមច្បាំងជាមួយនឹងយួនទៀតប៉ុន្តែក៏មានចិនខ្លះយកដីខ្មែរទៅហៅថាទៅអីហៅថាទៅថ្វាយដល់ស្ដេចយួនគឺទឹកដីខេត្តហាទៀងនេះអញ្ចឹងយើងបាត់កន្លែងពីមហ្នឹងគេហៅថាខេត្តពីមអញ្ចឹងយើងមានអាហ្នឹងអញ្ចឹងអានេះដែលខ្ញុំបានចង់ជម្រាបបានស្ដីថាការដែលរស់នៅជាសុខដុមរមនាតកតងជាមួយនឹងប្រវត្តិសាស្ត្រទាំងអស់ហ្នឹងយើងមានវត្តមានរបស់ចិនហើយចិនដែលនៅស្រុកខ្មែរគឺគាត់មកដល់ភ្លៀបគាត់ទទួលនៅវប្បធម៌របស់ខ្មែរគាត់កាន់ពុទ្ធសាសនាមហាយានមែនប៉ុន្តែមកដល់ស្រុកខ្មែរគាត់ចូលទៅកាន់អ្វីដែលជាពុទ្ធសាសនាកាលតាថេរវាទថេរវាទឬមួយក៏ហីនយាននេះអញ្ចឹងគាត់ទទួលបានគាត់មានប្រពន្ធខ្មែរគាត់មានកូនចៅខ្មែរអាការដែលមានប្រពន្ធខ្មែរកូនចៅខ្មែរនេះដែលយើងឃើញថារហូតមកដល់ក្រោយក្រោយទៀតអ្នកទាំងអស់ហ្នឹងដែលខ្លាយទៅជាអ្នកសេដ្ឋកិច្ចអ្នកទាំងអស់ហ្នឹងដែលបានខ្លាយទៅជាហៅថាអ្នកនយោបាយជួយកសាងទឹកដីកម្ពុជានេះអញ្ចឹងយើងឃើញវាមានចិនមួយដែលចិនហ្នឹងទៅជាខ្មែរវាជុំការចិនហ្នឹងស្អប់ចិនជាងខ្មែរដែលស្អប់ចិនទៅទៀតខ្ញុំមានមិត្តភក្តិដែលរៀនជាមួយគ្នាឈ្មោះចិនហ្នឹងប៉ុន្តែស្អប់ចិនគឺស្អប់ឪម៉ែស្អប់ហ្នឹងគាត់ស្លាប់ហើយជាមួយសិនគំសុយនេះគាត់ជាអ្នកប្រាជ្ញម្នាក់ដែរគាត់ទៅសេអំពីចិននៅកម្ពុជាយើងនេះអញ្ចឹងគាត់នៅទាំងអស់ហ្នឹងយើងឃើញថានេះដែលជារឿងមួយអញ្ចឹងបានតែក្នុងហ្នឹងហើយដែលអាយដាមបៃស្វាន់បានមានវិសាសតែយើងធ្វើដូចមិនដូចដើម្បីឲ្យចិនដែលមនុស្សស្រុកខ្មែរហ្នឹងអាចคลายទៅជាខ្មែរដូចចិនដែលធ្លាប់មនុស្សមុនគាត់ពីដើមនេះអញ្ចឹងបានកន្លែងហ្នឹងដែលជាខ្ញុំចង់ជម្រាបពីរឿងប្រវត្តិខ្លះនៅក្នុងប្រវត្តិសាស្ត្រវាតកតងអញ្ចឹងវាស៊ីសងលើយើងតើតើយើងចេះធ្វើយ៉ាងម៉េចដើម្បីក្តាប់ទី1ក្តាប់សេដ្ឋកិច្ចពាណិជ្ជកម្មទី2យើងក្តាប់យ៉ាងដូចម្ដេចទៅដែលហៅថាអ្នកដែលចំណូលថ្មីនេះដើម្បីឲ្យគាត់ទទួលនៅអ្វីដែលជាវប្បធម៌អរិយធម៌របស់យើងហើយនៅពេលនេះគឺយើងចង់ឬមិនចង់បើយើងនិយាយអំពីភូមិសាស្ត្រនយោបាយយើងត្រូវការចិនជាដាច់ខាតទី1ក្នុងរឿងសេដ្ឋកិច្ចពាណិជ្ជកម្មដែលយើងបាននិយាយមួយរយៈពេលយ៉ាងច្រើនទី2តកតងជាមួយនឹងបញ្ហាមួយដែលយើងថាតើយើងធ្វើដូចម្ដេចនៅចន្លោះមកខាងអញ្ញួរមកខាងដឹងហៅថាស្អីគេហៅថាដូចជាអង់គ្លីសគេថាជាស្អីអាចទៅនោមអញ្ចឹងណាមកខាងទៅនោមមកខាងអញ្ញួរអញ្ចឹងយើងសួរថាតើយើងនៅកណ្ដាលនេះយើងឃើញយ៉ាងម៉េចហើយសួរថាតើសៀមហើយនៅយួនហ្នឹងអនុញ្ញាតឲ្យកម្ពុជាហ្នឹងបានសុខទេគឺថាគេមិនអនុញ្ញាតឲ្យយើងមានសេចក្តីសុខទេបើសិនជាយើងមិនខ្លាំងខ្លួនយើងបើសិនជាយើងមិនអាចនឹងមាននយោបាយមួយរបស់យើងឲ្យបានច្បាស់លាស់យើងមើលបញ្ហាព្រំដែនដែលធ្លាប់មានវាចេះតែមានជាមួយនឹងសៀមក៏យើងធ្លាប់មានបញ្ហាប្រសាទព្រះវិហារបញ្ហាព្រំដែនអញ្ចឹងការទាំងអស់ហ្នឹងដែលគៀបយើងហើយនៅក្នុងពេលហ្នឹងហើយជាអស់លោកដែលជាអ្នកសាព័ន្ធនេះលោកជ្រាបហើយនៅពេលដែលសៀមបានបៃមកលើទឹកដីព្រំដែនប្រសាទព្រះវិហារនឹងតាមព្រំដែនកម្ពុជាថៃយើងឃើញថាយើងយកបញ្ហាប្រសាទព្រះវិហារយកទៅនិយាយកន្លែងណាក៏គេអត់ទទួលដែរអត់មានណាមួយហៅថាជួយស្រួលទេមានតែខ្លះថាដោះស្រាយទេព្រោះខ្ញុំជាសមាជិករបស់ហៅថាអាស៊ានយើងគ្មានសិទ្ធិនឹងលូដៃនៅក្នុងរឿងបញ្ញត្តិរបស់សមាជិកទេយកទៅដល់ប្រជុំអាស៊ានហាណូយអត់រវល់ទៀតទៅខាងណាក៏អត់អិនឌូស៊ីក៏ដោះស្រាយមិនរួចយើងសួរតែពេលនេះដែលជិតបាញ់យើងគឺថាខ្លាំងមែនតើរំខានមែនតើនៅពេលនេះសួរថាអ្នកណាដែលជួយយើងអត់មានទាំងអស់ប៉ុន្តែនៅពេលនេះខ្ញុំបានសូមអនុញ្ញាតជម្រាបថាពេលនោះចិន
មិនទាន់លុបដៃក្នុងរឿងកម្ពុជាក្នុងរឿងអភិវឌ្ឍទេណារឿងវិនិយោគចិនបានផ្ដល់ជំនួយឡាន200គ្រឿងសម្រាប់ដឹកអីវ៉ាន់ដឹកទ័ពជួយឲ្យហៅថាជាង 20,000 កាផ្លេសម្រាប់ខោអាវ200 20,000 ឈុតគ្រាន់តែប៉ុណ្្នឹងវាអាចទៅជារឿងមួយដែលជាកាយវិការមួយអាចនៅហៅថាទុកអ្វីដែលជាការរំលោភរបស់សៀមនឹងមួយផ្នែកហើយក៏អាចជាការទុកមួយបង្ហាញជាសញ្ញាមួយឲ្យទៅខាងវៀតណាមដែរពេលនេះអត់មានណាគេមើលមុខខ្មែរទេណាសូម្បីតែសហរដ្ឋអាមេរិកក៏នៅសៀមអញ្ចឹងដែរអត់មកទេប៉ុន្តែអ្វីដែលតកតលនឹងវិគីលីកគេមានតកតលគ្នាដើម្បីនិយាយថាបើសិនជាគេសួរអាមេរិកតើអង្គការទូតនៅស្រុកខ្មែរទូតនៅស្រុកនៅបាកកត្រូវឆ្លៃយ៉ាងម៉េចក្នុងវិគីលីកអញ្ចឹងវាមានរឿងទាំងអស់ហ្នឹងទៀតណាយើងមានរឿងទាំងអស់ហ្នឹងហ្នឹងដែលជារឿងមួយដែលយើងឃើញថាបើយើងនិយាយថាតំណាក់តំណងកម្ពុជាមួយចិនវាក្នុងរឿងនយោបាយគឺនៅត្រង់ហ្នឹងវាជាលំនឹងមួយដើម្បីរក្សាស្ថិរភាពនយោបាយរបស់កម្ពុជាទី2ដូចយើងបាននិយាយតកតជាមួយនឹងការវិនិយោគទី3ការវិនិយោគទី3ជាមួយនឹងការអភិវឌ្ឍអនាគតអញ្ចឹងទាំងអស់ហ្នឹងវាក្នុងរឿងទាំងអស់ហ្នឹងវាជារឿងមួយដែលយើងត្រូវការសួរថាអ្នកណាដែលអាចជួយឲ្យយើងនឹងអភិវឌ្ឍបានជួយឲ្យយើងវិនិយោគបានតែអ្នកណាមួយដែលហ៊ានយកលុយវិនិយោគដាក់ឲ្យទាំងដុលមកជាលក្ខណៈជាវិនិយោគហៅថាយូរអង្វែងសម័យអត់មានទេក្រៅពីចិនហើយសួរថាចិនឬបានជាយកលុយហ្នឹងហៅថាយកមកដាក់ច្រើនម្លឹងដើម្បីវិនិយោគយូរអង្វែងពីព្រោះជាយុទ្ធសាស្ត្រចិនត្រូវតែនៅកន្លែងហ្នឹងលើកមុនវាបរាជ័យជាមួយខ្មែរក្រហមមួយហើយអញ្ចឹងឥឡូវនេះដើម្បីកុំឲ្យបរាជ័យមានតែដាក់រុស្ស៊ីនៅកន្លែងហ្នឹងអញ្ចឹងហើយកន្លែងនេះរុស្ស៊ីនៅកន្លែងនេះដែលធ្វើឲ្យមានការវិនិយោគទាំងដុលហើយមានរយៈពេលយូរអង្វែងដោយផ្សេងគេដាក់តែសម្រាប់តែវិនិយោគមួយឆ្នាំពីរឆ្នាំរុស្ស៊ីបានតែប្រមូលលុយត្រឡប់ទៅវិញរុស្ស៊ីបានត្រឡប់ទៅវិញមានអ្នកណាមួយដែលដាក់ធ្វើវិរៈអកិសនីមានអ្នកណាមួយដាក់ធ្វើស្ពានមានអ្នកណាមួយដាក់រោងចក្រធ្វើនេះធ្វើនោះឬមួយក៏ធ្វើផែឬមួយធ្វើវាជនហោះអត់មានទេប្រវត្តិនេះវាស៊ីពេលយូរទេណាអញ្ចឹងកន្លែងហ្នឹងនេះចិនជាធ្វើហ្នឹងវាខ្មែរយើងត្រូវការឲ្យនៅហ្នឹងចំពោះខ្ញុំនិយាយក្នុងឋានៈខ្ញុំជាអ្នកស្រាវជ្រាវទេណាមិនមែនក្នុងឋានៈជាទីប្រឹក្សាសម្ដេចនាយកទេអញ្ចឹងខ្ញុំនិយាយក្នុងឋានៈខ្ញុំស្រាវជ្រាវខ្ញុំជាអ្នកស្រាវជ្រាវខ្ញុំយល់ថាត្រូវតែមាននៅហ្នឹងដើម្បីទុកកន្លែងហ្នឹងទី2ដោយអៃដាំផៃស្វាន់មានប្រសាកន្លែងហ្នឹងដែលជាមាត់ច្រកមួយដើម្បីឲ្យលុយទាំងអស់ហ្នឹងចូលមកនៅចូលមកក្នុងទឹកដីកម្ពុជាដើម្បីយើងអាចយកទៅអភិវឌ្ឍនៅកន្លែងណាផ្សេងទៀតនៅពួកបើមានលុយហើយបើយើងមិនចេះយកទុកឲ្យលុយហ្នឹងទៅសិង្ហបុរីឲ្យលុយហ្នឹងទៅហុងកុងទៅម៉ាកាវឬមួយក៏ទៅណាផ្សេងបើគេមិនដាក់នេះគឺគេដាក់នៅកន្លែងផ្សេងណាប៉ុន្តែយើងសួរតើតើយើងគ្រប់គ្រងយ៉ាងម៉េចដើម្បីឲ្យនៅជាខ្មែរធ្វើម៉េចគ្រប់គ្រងឲ្យយើងនៅតែជាក្នុងអធិបតេយ្យភាពរបស់យើងនេះជារឿងមួយផ្សេងទៀតអញ្ចឹងបាននេះដែរជាយុទ្ធសាស្ត្រហើយនៅកន្លែងនេះខ្ញុំបានមិញនឹងជាឆ្លើយតាមអានេះអ្វីដែលជាសំណួរឲ្យនៅប៉ុន្តែបើយើងនិយាយកន្លែងនេះហើយដែលខ្ញុំបានទៅជម្រាបអស់លោកអ្នកគ្រប់គ្រងនៅតាមខេត្តទាំង4តាមសមុទ្រនេះខ្ញុំថាទឹកដីកំពង់សោមកោះកុងកពតកែបគឺជាសមរភូមិរបស់យើងទាំងអស់គ្នាពូកលៃនឹងសមរភូមិមិនបានជាសមរភូមិគឺកលៃនឹងឲ្យដៃចិននឹងទៅសហរដ្ឋអាមេរិកទៅបុកគ្នានៅកលៃនឹងហើយដល់អ្នកដែលត្រូវប្រកាសនៅនឹងគឺខ្មែរយើងនៅកលៃនឹងដែលយើងត្រូវប្រកាសពួកយើងនៅកដាលអញ្ចឹងកលៃនេះដែលគេត្រូវវាយមិនបានគេត្រូវវាយពួកគេអត់ចង់ឲ្យមានចិននៅកលៃនេះព្រោះអានេះវាបើកផ្លូវទៅសៅឆៃណាស៊ីបានទេទៅកលៃនឹងអញ្ចឹងចិននៅកលៃទៅអាចមើលទៅអស់អាចតាមដានបានទៅអស់ឬគេឲ្យចិននៅកលៃនឹងឬគេឲ្យចិនហៅថាយកអីហៅថាកោះកុងមកធ្វើជាកលៃអភិវឌ្ឍទីចោ
កន្លែងហ្នឹងដែលគេចោទយើងហើយដែលគេវាយយើងកម្ពុជាតាំងតែពីឆ្នាំ2012មកអញ្ចឹងនៅក្នុងឆ្នាំ2012ហ្នឹងគឺថាយើងទទួលអតីតការវាយប្រហារតាក់ទងនឹងរឿងវត្តមានចិននៅកម្ពុជាវាយខ្លាំងណាស់សូម្បីតែលោកស្រី Hillary Clinton ក៏មកវាយដល់ភ្នំពេញអូបាម៉ាក៏វាយហើយពេលហ្នឹងខ្ញុំពីរអ្នកបងផៃស្ប៉ាន់យើងអ្នកពីរអ្នកហ្នឹងដែលយើងឈរជួរមុខដើម្បីនឹងហៅថាតតាំងរឿងទាំងអស់ហ្នឹងទំនាក់ទំនងជាមួយនឹងចិនហើយនៅពេលនេះសូម្បីតែពួកបញ្ញាជនខ្មែរនៅស្រុកខ្មែរយើងភាកច្រើនដែលមិនមែនជាអ្នកនៅខាងបពវិចាំងក៏វាយដែរនេះវាយទាំងអស់នៅក្នុងនឹងអញ្ចឹងយើងតតាំងឥឡូវនេះយើងឃើញថាអ្វីដែលនេះឲ្យខ្ញុំជម្រាបគឺយើងមើលឃើញទាំងអស់ហ្នឹងហើយក្នុងរឿងនេះគេវាយទាំងអស់នេះតាំងពីយកអតីតបពវិចាំងទៅមកវាយអស់ពីប្រចាំវាយហើយយើងមានហៅថាពួកអ្នកមេឌៀខាងសហរដ្ឋអាមេរិកក៏វាយបន្ទាប់មកទៀតយើងឃើញតែក្រោយមកទៀតយើងឃើញណាយើងឃើញអ្នកដែលវាយនេះគឺថាមានខាងមេឌៀផងជាពិសេសមានពួកនៅសៅឆៃណាមូនីងយើងមានដូចជាអេស៊ីថែមអីចឹងវាយថ្ងៃ5ហ្នឹងគឺវាយទៀតណាថ្ងៃ5កន្លងទៅទៀតនេះអញ្ចឹងយើងឃើញវាយរហូតវាយមិនត្រឹមតែវាយប៉ុណ្្នឹងទេវាយដល់ហៅថាអ្នកធំរបស់សហរដ្ឋអាមេរិកលោកអីគេហៅថាអនុប្រធាននៃទឹកដីអាមេរិកាំង Mike Pence វាយខាងទៀតនៅប្រជុំនៅអេសង្កាពួរពីព្រោះមិនបានកន្លែងហ្នឹងគឺថាគេវាយវាយនេះពីព្រោះកន្លែងនេះជាកន្លែងមួយដែលជាអ្នកទី2ហ្នឹងមហាអំណាចទី2ត្រូវតែប្រយុទ្ធគ្នាត្រូវតែធ្វើមិនតតាំងគ្នាហើយវានៅក្នុងបច្ចុប្បន្នមួយឬបរិបទមួយដែលកំពុងតែមានសង្គ្រាមសេដ្ឋកិច្ចរវាងមហាអំណាចទី2អញ្ចឹងហើយកន្លែងហ្នឹងហើយបានតាក់ទងកន្លែងហ្នឹងតាក់ទងដូចជាគេនិយាយអំពីកោះកុងវាមានដែលហៅថាផែនាវាចរហ្នឹងដែលមានជ្រៅអាចស៊ីជ្រៅអាចទទួលនៅគ្រប់នាវាហើយថាចម្បាំងគ្រប់បែបយ៉ាងអាចជាមូលដ្ឋានតបរបស់ចិនទៀតគេបង្ហាញតាមរូបសាតឡៃនៅអ្វីដែលជាពលានយន្តហោះហ្នឹងដែលមានប្រវែងដល់ទៅ3500ម៉ែត្រហើយគេបញ្ជាក់ទៀតថាបើសិនជានៅអាមេរិកនៅហ្វេដឺរ៉លនោះវាថាជាលក្ខណៈទូទៅហើយពលានយន្តហោះហ្នឹងកន្លែងហៅថាផ្លូវយន្តហោះហ្នឹងត្រូវមានតែ2500ម៉ែត្ររឿងអីសុខស្មៃមានដល់3500ម៉ែត្រអញ្ចឹងបានខ្ញុំជួយឆ្លើយទៅវិញអញ្ចឹងខាងសហរដ្ឋអាមេរិកនេះជាអីខាងនគររូបនីយកម្មសូរ្យោដីមកកំណត់ឥឡូវហៅថាទឹកដីដែលយើងត្រូវធ្វើពលានយន្តហោះឬធ្វើអីអញ្ចឹងណាអញ្ចឹងបានរឿងហ្នឹងវាជារឿងមួយអញ្ចឹងដែលយើងឃើញក្នុងហ្នឹងវាមានទៅអស់ដែលជាការដែលហៅថាទុកទល់ការដែលហៅថាប្រឆាំងគ្នាទៅវិញទៅមកអញ្ចឹងហើយបានជាយើងឃើញថាបើសិនជាយើងមិនចេះការពារនៅសមរភូមិហ្នឹងទេហើយបើយើងគ្មានការរៀបចំច្បាស់ទេកន្លែងនេះដែលជាកន្លែងពាណិជ្ជកម្មធំដែលអាចคล้ายទៅជាសិង្ហបុរីអាចคล้ายទៅជាកន្លែងតំបន់ម៉ាឡេស៊ីឬមួយក៏ទៅហុងកុងឬម៉ាកាយកន្លែងនេះគឺថាយើងអាចនឹងបាត់បង់នៅអ្វីដែលជាការចូលប៉ុន្តែកន្លែងនេះខ្ញុំបាទសូមអនុញ្ញាតបញ្ជាក់ថាយើងអត់ដែលយកទីណាជាសត្រូវទេហើយទាំងអស់គ្នានេះតែងតែស្រឡាញ់ចូលចិត្តអាមេរិកនេះប៉ុន្តែសូមធ្វើយ៉ាងម៉េចសូមឲ្យយើងមានហៅថាអ្វីដែលជាលក្ខណៈមួយនៃកដាលយើងទៅខាងណាក៏បានទៅខាងណាក៏បានប៉ុន្តែសូមរួមសូមឲ្យមានការដែលហៅថាសហការជាមួយគ្នាខ្ញុំមិត្តភក្តិសុទ្ធតែអ្នកទូតអាមេរិកកាំងតាំងពីឆ្នាំ70ដល់ឥឡូវនេះអាយុមួយមួយនេះសុទ្ធតែ60 70ឆ្នាំដែលយើងស្គាល់គ្នាហ្នឹងយើងធ្វើការជាមួយគ្នាពីដើមប៉ុន្តែអ្នកទាំងអស់នឹងយល់ណាប៉ុន្តែអ្នកទាំងអស់នេះស្គាល់ប្រាប់ខ្ញុំវាថ្មីថ្មីថាអាអ្នកមកថ្មីសម័យអត់ព្រមយល់ទេណាហើយអាចទៅជើងសួរមើលអ្នកដែលនិយាយជាមួយខ្ញុំឈ្មោះហៅថា Donald Jameson កាលឆ្នាំ1969ហ្នឹងអ្នកហ្នឹងដែរមករៀបចំស្ថានទូតអាមេរិកកាំងដំបូងនៅហៅថាកម្ពុជាយើងនេះអញ្ចឹងកន្លែងនេះខ្ញុំសូមជំរាបថាយើងមានទំនាក់ទំនងល្អជាមួយសហរដ្ឋអាមេរិកហើយនៅក្នុងនេះបើសិនជាសហរដ្ឋអាមេរិកលោកយល់បានធ្វើម៉េចរៀបចំទឹកដីកម្ពុជានេះឲ្យអភិវឌ្ឍឲ្យរីកចម្រើនអញ្ចឹងទៅ
យ៉ាងហោចណាស់ក៏មិនបានរុញឲ្យកម្ពុជាធ្លាក់ទៅនៅក្នុងកណ្ដាប់ដៃចិនទាំងមូលដែរហើយនៅពេលនេះខ្ញុំធ្លាប់និយាយភាសានេះមិនមែនទៅថ្ងៃនេះទេខ្ញុំនិយាយ10ឆ្នាំមួយជាមួយអាមេរិកអញ្ចឹងនៅពេលនេះយ៉ាងហោចណាស់ថាពាក្យបារាំងថា neutralize ខ្មែរមួយនេះថាចិត្តខ្មែរនេះវានៅជាអភិក្រិតអត់ទៅណាមកណានេះនឹងនឹងនឹងចិនធ្វើអីហួសពីនេះក៏អត់បានសហរដ្ឋធ្វើអាមេរិកក៏ហួសអត់បានកម្ពុជានៅជាកម្ពុជាខ្ញុំបាទសូមអរគុណហើយខ្ញុំបាទនឹងជាឆ្លើយចំពោះសំណួរដែលសួរមិញនេះអត់ទេបាទសូមទោសទៀតអរគុណបើមានសំណួរឆ្ងល់ទៀតខ្ញុំបាទនឹងជម្រាបជូនថែមទៀតបាទសូមអរគុណ